សិនទាញមកចាទេមកក្រៅ មិនស្ដាប់អីមិនស្ដាប់ចាំណាតែអត់លើកអក្សរខ្មែរទេផ្លូវនេះខ្ញុំអត់ឲ្យលើកតទៀតទេ ធ្វើការ អូអ្នកធ្វើការនេះខ្ញុំសុំកាត់ឲ្យនេះចេញ បាទបាទ បើឯងទៅដល់ដាក់ដាក់ចូលទៅក្នុងឈប់ដាក់ឲ្យនៅអញ្ចឹងទៀតហើយដាក់ទៅបដ ாய் ចេះ បាទឲ្យដាក់ចៅ បាទហើយជួយប្រាប់ចែកទេសមើលទាំងម៉េចអានេះ បាទបាទ អានេះអឺចេះក្នុងនាមខ្ញុំជាប្រធានការិយាល័យសុខាបាលសុខសម្បត្តិគូសានជ័យហើយអឺជានិយាយរួមទៅជាអាជ្ញាធរមូលដ្ឋានតាំងសេវាសាធារណៈទាំងឯកជនប៉ុន្តែមន្ទីរសម្រាប់របស់គាត់នេះគាត់មានច្បាប់អាជ្ញាដោយក្រសួងសុខាបាលត្រឹមត្រូវប៉ុន្តែអ្វីដែលអឺខុសដោយសារគាត់មិនបានដាក់អាផ្លាកយីហោនេះចូលទៅក្នុង បរិវេណ បរិវេណខាងក្នុងនៃអគាររបស់គាត់គាត់ដាក់លើផ្លូវសាធារណៈវាធ្វើឲ្យប៉ះពាល់ទៅដល់ចរាចរណ៍ហើយនឹងស្ដាប់ធ្នាប់របស់រដ្ឋបាលខណ្ឌរបស់យើង ទាញខ្ញុំមកទាញខ្ញុំ នេះវាខុសប៉ុណ្ណឹងបងណា បាទ ព្រោះបងមានច្បាប់អីត្រឹមត្រូវអស់ហើយទីសម្រាប់ការណែនាំរបស់ក្រសួងសុខាភិបាលមានចរាចរណ៍ណែនាំមួយគឺដាក់ចឹងអត់អត់ខុសទេប៉ុន្តែបើអត់ច្បាប់អាហ្នឹងបានខុសបាទប៉ុន្តែអ្វីដែលសំខាន់ដែលខុសហ្នឹងគឺបង កាត់អានេះមុនណាអានេះវាយ ណា ជួស បាទដាក់ខាងក្នុងទីធ្លាអាគារអីទៅត្រឹមត្រូវហើយអត់អីទេបាទ ណាបងណាអរគុណច្រើនបងអរគុណច្រើនអរគុណច្រើនបាទស្រួលកុំឲ្យលហើយរបស់គាត់អានេះគាត់យកទៅប្រើនេះវិញអេអសរដល់ថ្នាក់ហ្នឹងមកយកឡានមកមកខាងមុខឲ្យផ្សារចាប់ផ្ដើមផ្សារមកអត់មានទុកដល់ណាទៀតទេកាត់ចោលមើលអសរជាតិយើងគេនៅដល់ថ្នាក់ហ្នឹងគេប្តីគេផ្ដួលគេស្រែកទាំងចិត្តគេហ៎អសរជាតិយើងគេប្តីគេផ្ដួលស្រែកទាំងចិត្តគេអស់ហើយរួចប្រាប់ខ្ញុំប្រាប់តាំងពីទឹកលិច ទឹកលិចកន្លែងនេះខ្ញុំប្រាប់ថាតើទឹកស្រកថ្ងៃណាខ្ញុំកាត់ថ្ងៃហ្នឹងហើយទឹកស្រកថ្ងៃណាខ្ញុំកាត់ចោលថ្ងៃហ្នឹងហើយឥឡូវអត់កាត់ទៀតឥឡូវខ្ញុំកាត់ឲ្យកាត់ហើយអឺនេះខាងខាងសកាត់លោកមកប្រាប់ប៉ុន្មានដងហើយខាងមកប្រាប់5ដងហើយអាមកមក5 5ដងហើយឥឡូវកាត់ឲ្យហើយមើលយកអសរជាតិយូរយូរយកទៅលេងធ្វើធ្វើរបៀបចឹងចឹងទៅទៅនិយាយថាម៉េចចឹងអសរខ្មែរយើងអត់ដែលមានសរសេរដេកចឹងទេកុំអត់មានទេសរសេររបស់យើងសរសេរពីស្ដាំទៅឆ្វេងអូពីស្ដាំទៅចឹងហើយចាប់ផ្ដើមពីស្ដាំទៅអូយមើលយកអសរខ្មែរអសរជាតិយើងយកមកធ្វើដេកទៅដេកដងអីយ៉ាងហ្នឹងយ៉ាងហ្នឹងហ៎មកមកទាយមកទាយមកបើអត់ទុក2ថ្ងៃទេខ្ញុំមកខ្ញុំហឺ បងឯងមើលមើលបាត់យកអញ្ចាំងមើលកម្ពស់លើមេឃអស់ហើយហ្នឹងរួចមានផ្លូវណាដើរមិនអញ្ចឹងមានផ្លូវណាដើរគ្រូពេទ្យដើររួចអត់ណែខ្ញុំទុកឲ្យ2ថ្ងៃនេះគ្រូពេទ្យណាពីណាម្ចាស់តាមិញពីណាតានៅចូលបន្ទប់ទឹកមកខ្ញុំហ៎ អត់អីយ៉ាងទុកឲ្យមក បាទអូគ្រូពេទ្យអរគុណច្រើនអេសំណងពោវាយអញ្ចាំងចោលទុកផ្លូវគេដើរអត់ទុកទេខ្ញុំអត់ទុកទេខ្ញុំទុកតែ2ថ្ងៃឯងថ្ងៃច័ន្ទខ្ញុំមកមើលអត់ទេថ្ងៃច័ន្ទខ្ញុំទាញហើយខ្ញុំយកស្ទូច គ្រូពេទ្យធ្វើយើងធ្វើជាបញ្ញវន្តដូចគ្នាមិនអញ្ចឹងកុំយកខ្នងយកផ្អែកស្អីណាក៏ដោយគឺយកចាប់ដើមមុនដំបូងយកកន្លែងបញ្ញវន្តធ្វើការមុនបាទធ្វើអញ្ចឹងដាក់អានឹងពវល់ចូលទៅមើលអីធ្វើមិនអីខ្ញុំអត់ដឹងទេប៉ុន្តែត្រូវអញ្ចឹងវាយចោលមិនអញ្ចឹងគ្រូពេទ្យអរគុណច្រើនហើយនៅហ្នឹងមើលខុសត្រូវហ្នឹងគ្រូពេទ្យមែនទេតែគ្រូជួយប្រាប់ គាត់ទៅពេទ្យជាតិបាល អូព្យាបាលហ្នឹងហើយអរគុណច្រើនគ្រូពេទ្យអរគុណច្រើននំហ្នឹងឲ្យគេដើរមិនកើតអូនអូនឯងមើលនោះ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 ធ្វើនេះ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 ធ្វើដូចនេះស្អាតហើយនេះនោះ កន្លែងនេះវាពិបាករឿង ទឹកឥឡូវលែងមានបញ្ហាហើយអូនសមុទ្រ លិចម្ដងម្ដងវាបក់ចូលផ្ទះ បាទឥឡូវហ្នឹងគេធ្វើឲ្យអូនឯងកុំធ្វើអាហ្នឹងទៀតអូនឯងមើលនោះធ្វើយកពាក្យគំរូអានោះអូនអូនឯងធ្វើវាអានោះមកតាអត់ធ្វើប្រយ័ត្នខ្ញុំយកអីយកមកបុកហ៎អូខេអរគុណច្រើនតែអត់មានទេនិយាយគ្នាហើយណា តែយើងទុកពេលវេលា អេទុកឲ្យមួយអាទិត្យអីចឹងទៅតែអានេះអត់មានទុកមួយអាទិត្យទេថ្ងៃច័ន្ទខ្ញុំមកហើយឲ្យគាត់ធ្វើចុះអ៊ំអាអរគុណអ៊ំឯង ចា តែថ្ងៃច័ន្ទអ៊ំណាថ្ងៃច័ន្ទ ថ្ងៃអី ថ្ងៃនេះថ្ងៃសៅរ៍ណាអានេះអានេះកាត់ខ្លួនឯងចុះ ចា ណាធ្វើនិយាយគ្នាមកស្អាត ចា នេះធ្វើយកគំរូរបស់គេនេះនេះយកគំរូនេះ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 ចង់បានអញ្ចឹងចង់បានអញ្ចឹងនេះចង់បានអញ្ចឹងអ៊ំអ៊ំសុំឡើងលើតិចមើលខ្ញុំសុំនេះយកគំរូនេះអាកន្លែងណាល្អយើងល្អយើងយករួមចូលរួមអានេះអ៊ំ ធ្វើចលនាឲ្យវាទៅអញ្ចឹងជ្រុលអញ្ចឹងឯងទាំងម៉ែទាំងកូនសមុទ្រឲ្យដើរអត់កើតទេអានេះដួលបីក្បាលសមុទ្រទៅបន្តិចទៅ ចា សមុទ្រអូនអើយ ចាចាអីតែឃើញលោករហូតដែរ បាទអរគុណច្រើនហើយ មើល ចូលរួមចូលរួមទាំងអស់គ្នាបានស្អាតហើយអាគុលខីយកចូលក្នុងទៅឈប់ដាំទៅ អត់ទេអត់ចោលប្រហែល អរគុណច្រើន ឲ្យតែសំណពររបស់ អរគុណច្រើនអរគុណអីអរគុណច្រើន ចាឲ្យតែ អរគុណច្រើនសាធុអរគុណច្រើនណាអរគុណមិនអត់ខុសទេបាទខុសអត់មកនិយាយត្រូវមើលគឺនឹងត្រូវខុសចេះជាការពារគ្នាឯងទេអរគុណច្រើនអរគុណច្រើន បាទបាទបាទ អេហើយណាណាមកដែរឃើញខាងនោះក៏ស្អាតខាងនេះក៏ស្អាតវាយឃើញឃើញស្អាតទេព្រោះពីណាទៅចាប់បងឯងមិនចឹងចឹងហើយមិនចឹងចែកគ្នាហួហើយក៏ចែកគ្នាស្អាតដែរខ្ញុំធ្វើធ្វើដើម្បីទាំងអស់គ្នាហ្នឹងមើលទៅវាស្អាតហើយបងឯងមើលធ្វើបិទអស់ហើយហ្នឹងអក្សរខ្មែរយើងទូចមើលអត់ឃើញអញ្ចឹងយើងត្រូវទាំងអស់គ្នាលើកតម្កើងអក្សរជាតិយើងគ្នាទី1អក្សរយើងទូចអក្សរជាតិយើងទូចហើយទី2ធ្វើបិទផ្លូវដើរបាត់ហើយមិនស្ដាប់អីមិនស្ដាប់ចាំណាតែអត់លើកអក្សរខ្មែរទេផ្លូវនេះខ្ញុំអត់ឲ្យលើកតទៀតទេខ្ញុំនឹងដើរមើលប្រជាការពាររបស់ខ្ញុំនឹងសកាត់ដើរមើលទាំងអស់គ្នាឈប់ឲ្យលើកអក្សរបរទេសរបៀបចឹងចឹងអាមើលធ្វើអានេះឲ្យរួចតែពីដៃរួចតែពីជើងហើយសំណូមពរមែនតើខាងបងកាន់កុំព្យូទ័របងប្អូនដែលកាន់កុំព្យូទ័រលើកអក្សរជាតិយើងលើកអក្សរជាតិយើងមែនតើយើងរួមគ្នាលើកអក្សរជាតិយើងបើយើងមិនលើកទៅឲ្យអ្នកណាជួយលើកអញ្ចឹងបងប្អូនដែលកាន់កុំព្យូទ័រកាន់អីនោះកាន់កុំព្យូទ័រកាន់អីជួយលើកអក្សរជាតិយើងឲ្យធំធំអានេះវាត្រូវហ៎មើលអក្សរយើងមើលអក្សរយើងទូចមែនតើមើលអត់ឃើញផងអក្សរជាតិយើងព្រោះជាតិសាសន៍របស់យើងរឿងអីបាទយើងមិនព្រមជួយលើកគ្នាអេ មានអីតាធ្វើរត់កាត់អី អើមើលដូចអានេះអក្សរគេថាម៉េចអាហ្នឹងគេថាម៉េចអាហ្នឹងអាហ្នឹងគេថាលឿនគេថាម៉េចអាហ្នឹង អាហ្នឹងមកក្រុមគូអានេះខ្មែរប៉ុណ្នេះបានតាគូ អេខ្មែរប៉ុណ្ណឹងល្អ ចា នេះនេះនេះអូននេះនេះនេះមែនទេអានេះគេ អានេះសម្ កងកាត់អគិសនីកម្ពុជាអានេះល្អហ្មង ចា អាហ្នឹងល្អហ្មងគេអឺមែនទេអក្សរជាតិយើងវាធំពីលើ ចា យល់ទេ អាហ្នឹងស្តង់ អក្សរជាតិអានេះស្តង់ដានេះយើងអាចទទួលយកមួយគ្នាបាន